ូមគោរពជំរាបសួរលោកលោកស្រីទូរទស្សនិកជននិងប្រិមិត្តអ្នកស្ដាប់វិទ្យុជាទីមេត្រីនេះគឺជាកម្មវិធីផ្សាយផ្ទាល់យល់ដឹងអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកដែលកម្មវិធីនេះទូរទស្សន៍ជាតិកម្ពុជាមានផ្សាយរៀងរាល់សប្តាហ៍នៅថ្ងៃប្រហ័សហើយចូលរួមផ្សាយបន្តផ្ទាល់ជាមួយនឹងទូរទស្សន៍ជាតិកម្ពុជាតាមរយៈវិទ្យុជាតិកម្ពុជា AM 918 kHz វិទ្យុ FM ជាតិ96 MHz វិទ្យុអប្សរា97 MHz ក៏ដូចជាបណ្ដាញព័ត៌មាន Fresh News ផងដែរសម្រាប់កម្មវិធីផ្សាយផ្ទាល់របស់យើងនៅក្នុងសប្តាហ៍នេះយើងនឹងជជែកពិភាក្សាអំពីការដឹកលើសចំណោះនិងសម្ពីងសម្ពងកម្មវិធីនេះផ្ដល់នូវការយល់ដឹងដល់ទូរទស្សនិកជនក៏ដូចជាប្រិយមិត្តអ្នកស្ដាប់វិទ្យុទាំងអស់នៅសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងចូលរួមអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ដើម្បីសុវត្ថិភាពនៃការធ្វើដំណើររបស់ប្រជាពលរដ្ឋយើងទាំងអស់គ្នាដោយដែលសប្ដាហ៍មុនយើងបានជជែកពិភាក្សាអំពីការវាចែងនិងការប្រើប្រាស់ទ្រូងផ្លូវដែលសប្ដាហ៍មុនមានប្រិយមិត្តទូរទស្សនិកជនក៏ដូចជាប្រិយមិត្តអ្នកស្ដាប់វិទ្យុបានចោទជាសំណួរយ៉ាងច្រើនមកកាន់វាគ្មិនរបស់យើងតាក់ទងទៅនឹងការដឹកលើសចំណោះនិងសម្ពីងសម្ពងទៅវិញដូច្នេះកម្មវិធីរបស់យើងថ្ងៃនេះក៏សូមលើកយកប្រធានបទនេះមកជជែកពិភាក្សាហើយប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាប្រិយមិត្តទូរទស្សនិកជនអាចចូលរួមជាមួយនឹងកម្មវិធីរបស់យើងបានតាមរយៈលេខទូរស័ព្ទចំនួន2ខ្សែនៅក្នុងវគ្គទី2និងទី3នៃកម្មវិធីរបស់យើងដែលវគ្គទាំងពីរនេះយើងទុកពេលវេលាក៏ដូចជាផ្ដល់ឱកាសជូនដល់ប្រិយមិត្តទូរទស្សនិកជននិងប្រិយមិត្តអ្នកស្ដាប់វិទ្យុទាំងអស់ចូលរួមតាមរយៈទូរស័ព្ទដោយផ្ទាល់តែម្ដងចោទជាសំណួរឬក៏មានចម្ងល់ឬក៏មតិយោបល់ជាមួយនឹងកម្មវិធីរបស់យើងចាំមកកាន់វាគ្មិនតាមរយៈទូរស័ព្ទ012 39 19 64និង0 97 98 99 938ចាតាមរយៈលេខទូរស័ព្ទ2ខ្សែនេះចាក្រុមការងាររបស់យើងខ្ញុំមានចាអ្នកសម្រាប់ទទួលទូរស័ព្ទពីប្រិមិត្តក៏ដូចជាចាទូរស័ព្ទត្រឡប់ទៅកាន់លោកអ្នកវិញផងដែរដោយដែលការជំរាបជូនថ្ងៃនេះយើងពិភាក្សាទៅលើប្រធានបទការដឹកលើសចំណោះនិងសម្ពីងសម្ពងហើយកម្មវិធីរបស់យើងទទួលបានកិត្តិយសអញ្ជើញចូលរួមពីអាយដាមអែលសំនៀងទីប្រឹក្សាក្រសួងមហាផ្ទៃចាជំរាបសួរអាយដាមចានិងទី2ចាវាគ្មិនរបស់យើងគឺលោកព្រៀបច័ន្ទវិបុលជាប្រធាននាយកដ្ឋានដឹកជញ្ជូននៃក្រសួងសាធារណការនិងដឹកជញ្ជូនចាជំរាបសួរលោកចាជាដំបូងសូមគោរពថ្លែងអំណរគុណចាចំពោះចាអាយដាមនិងលោកផងដែរដែលបានចំណាយពេលអញ្ជើញចូលរួមជាមួយនឹងកម្មវិធីផ្សាយផ្ទាល់របស់យើងថ្ងៃនេះហើយក៏ជាឱកាសមួយជូនដល់ប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាប្រិយមិត្តទូរទស្សនិកជនដែលមានចម្ងល់តាក់ទងទៅនឹងការអនុវត្តច្បាប់ក៏ដូចជាការយល់ដឹងអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកចាចូលរួមមតិយោបល់ឬចម្ងល់ឬក៏ចាមានសំណួរផ្សេងផ្សេងមកកាន់វាគ្មិនរបស់យើងចាអាចជម្រាបសួរបាននៅក្នុងវគ្គទី2និងទី3របស់យើងតាមរយៈទូរស័ព្ទដោយផ្ទាល់តែម្ដងចាសជាដំបូងចាំមុននឹងចូលដល់ការជជែកពិភាក្សាអំពីការប្រធានបទរបស់យើងថ្ងៃនេះនេះខ្ញុំសូមអនុញ្ញាតជម្រាបសួរអាយដាមចាថាតើការអនុវត្តក៏ដូចជាការងារចាចរាចរណ៍នៅក្នុងសប្តាហ៍កន្លងទៅនេះទទួលបានលទ្ធផលយ៉ាងណាបន្ទាប់ពីយើងបានដាក់ឲ្យអនុវត្តនៅច្បាប់ចរាចរណ៍ផ្លូវគោកដ៏តឹងរ៉ឹងនេះចាសូមថ្លែងអរគុណចំពោះបងប្អូនជាពលរដ្ឋទាំងអស់ដែលតាមដានក្នុងការស្ដាប់ក្នុងនីតិវេទិកាផ្សព្វផ្សាយទឹកមូលអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកនេះយើងខ្ញុំមុននឹងឈានចូលទៅដល់ប្រធានបទយើងខ្ញុំសូមជម្រាបជូនថាការអនុវត្តកន្លងផុតមកបានន័យថាពីថ្ងៃ1ខែមីនារហូតដល់ថ្ងៃទី8យើងទី9ចុះចាយើងខ្ញុំសូមជម្រាបជូនថាក្នុងការអនុវត្តច្បាប់ទូទាំងខេត្ត
ទាំង25រាជធានីខេត្តនេះយើងឃើញថាមជ្ឈបាយដែលយើងត្រួតពិនិត្យចូលគោលដៅយើងត្រួតពិនិត្យបាន350,622គ្រឿងក្នុងនោះម៉ូតូ 62% ចាចាហើយក្នុងការដែលយើងត្រួតពិនិត្យយើងឃើញមជ្ឈបាយល្មើសមាន 65,329 គ្រឿងម៉ូតូមាន 63% ដែរចាក្នុងនោះយើងធ្វើការអប់រំគឺបាន 30,648 គ្រឿងស្មើ 50%ហើយពីនៃបាន 34,681 គ្រឿងបងប្រាក់បាន 85% ក្នុងនោះយើងឃើញថាបញ្ហាពាក់មួកនៅតែមានបញ្ហាចោលដដែលគឺយើងបានអប់រំទៅលើអ្នកដែលមិនបានពាក់មួកគឺ 13,706 នាក់នេះជាការអនុវត្តរបស់កងកម្លាំងដែលអនុវត្តច្បាប់យើងខ្ញុំសូមជម្រាបជូនលទ្ធផលទាំងនេះវាស្ដែងចេញមកអីវិញយើងពិនិត្យឃើញថានៅបើតាមរបាយការណ៍គ្រោះថ្នាក់ចរាចរណ៍ដែលយើងបានពិនិត្យកន្លងផុតនេះឃើញថាគ្រោះថ្នាក់មានការថយចុះយើងខ្ញុំសូមបញ្ជាក់ជូនថារបាយការណ៍គ្រោះថ្នាក់យ៉ាងម៉េចចា៎របាយការណ៍គ្រោះថ្នាក់នេះយើងខ្ញុំពិនិត្យតែរយៈពេល9ថ្ងៃទេបានន័យថាពីថ្ងៃទី1ខែមីនាមកទល់ថ្ងៃទី8ចា៎ខែមីនាទី9ខែមីនាអញ្ចឹងយើងឃើញថាគ្រោះថ្នាក់មានការកើតឡើងចំនួន92លើកបើប្រៀបធៀបទៅនឹងមួយថ្ងៃមួយរហូតដល់ថ្ងៃទី9ខែកុម្ភៈយើងឃើញថា92លើកលើ153លើកមានការថយចុះ60លើកបាននេះ 40% ចាហើយបើមនុស្សស្លាប់បាននេះមនុស្សស្លាប់គឺ42នាក់លើ83នាក់ថយចាថយអញ្ចឹងយើងឃើញថាលទ្ធផលដែលយើងធ្វើការអនុវត្តច្បាប់នេះគឺយើងបានន័យថាយើងរឹតបន្តឹងយើងឃើញលទ្ធផលចេញអញ្ចឹងចាចាចេញអញ្ចឹងមកហើយរបួសសរុប165នាក់លើ258នាក់ខ្ញុំបានអ្នកថយប៉ុន្តែបញ្ហាមូលហេតុនៃគ្រោះថ្នាក់គឺភាគច្រើនគឺនៅតែលបឿនដដែលលបឿន45លើក54លើកបានថយតោះបន្តិចណាហើយនឹងបញ្ហាសង្វឹងក្រៅពីនោះមានការចេញមិនគោរពសិទ្ធមិនប្រកាន់ស្ដាំបត់គ្រោះថ្នាក់កតាយន្តយន្តអីនេះនេះជាបញ្ហាក៏យើងមោទនភាពមួយដែរថាលទ្ធផលដែលយើងបានអនុវត្តកន្លងផុតមកនេះវាស្ដែងចេញអំពីឲ្យយើងឃើញថាគ្រោះថ្នាក់វាមានការថយចុះដូច្នេះបើសិនជាការអនុវត្តច្បាប់ហើយការប្រតិបត្តិច្បាប់ទាំងអស់គ្នាណាមានការយកចិត្តទុកដាក់ក្នុងការប្រតិបត្តិច្បាប់ហើយការរឹតបន្តឹងក្នុងការអនុវត្តច្បាប់យើងឃើញថាទស្សនវិជ្ជាគ្រោះថ្នាក់នឹងអាចថយចុះចាស្ដែងគឺថាយើងឃើញថាពីនិតឃើញថាពីថ្ងៃ1ដល់ថ្ងៃ9ខែ3ប្រៀបធៀបពីថ្ងៃ1ខែ9ខែ2យើងឃើញថយពាក់កណ្ដាលនេះជាលទ្ធផលដែលយើងខ្ញុំចង់បញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋអញ្ចឹងប៉ុន្តែបញ្ហាគ្រោះថ្នាក់ក៏នៅតែជាបញ្ហាកង្វល់របស់យើងដដែលចា៎ដោយសារបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនឬអ្នកធ្វើចរាចរណ៍មួយចំនួនមិនទាន់បានប្រតិបត្តិច្បាប់ឲ្យបានត្រឹមត្រូវហើយការអនុវត្តច្បាប់ក៏ពុំទាន់បានឲ្យបានម៉ត់ចត់និងតឹងរឹងឲ្យមែនទែនគឺថាមិនទាន់ចា៎ដូច្នេះយើងខ្ញុំសូមជម្រាបជូនថាបើសិនជាយើងអនុវត្តច្បាប់ឲ្យបានត្រឹមតែការគ្រប់ចោលឲ្យបានត្រឹមត្រូវយើងគ្រោះថ្នាក់ចរាចរណ៍យើងនឹងមានការថយចុះហើយយើងខ្ញុំសង្ឃឹមថានឹងមានការថយចុះទៀតបើសិនជាយើងប្រឹងប្រែងក្នុងការអនុវត្តច្បាប់ឲ្យបានមឹងម៉ាត់ចា៎ចាត់ទុកថាជាមោទនភាពមួយទៅចុះពីព្រោះថាច្បាប់ចរាចរណ៍ផ្លូវគោកនេះយើងទើបតែចាប់ផ្ដើមអនុវត្តដោយមឹងម៉ាត់ដោយតឹងរឹងហើយសង្ឃឹមថាតទៅមុខទៀតចាការមិនបន្ធូរដៃនៅក្នុងការចូលរួមចាត្រួតពិនិត្យពីសមត្ថកិច្ចក៏ដូចជាការអនុវត្តច្បាប់នេះចាគ្រោះថ្នាក់នឹងកាន់តែថយចុះរហូតដល់យើងគិតថាវាមានសវត្ថភាពតែម្ដងនៅក្នុងការអនុវត្តច្បាប់នេះចាអរគុណអៃដាមហើយជាបន្តនាងខ្ញុំសូមជម្រាបស
សួរនៅចំនួនមួយទៀតតកតងទៅនឹងទំហំកំណត់ចំពោះរົດយន្តដឹកនឹងការផ្ទុកទំនិញវិញម្ដងដែលតកតងទៅនឹងប្រធានបទរបស់យើងថ្ងៃនេះថាតើលោកប្រធាននាយកដ្ឋានអាចពន្យល់ដោយសង្ខេបបានទេអំពីការកំណត់ទំហំចំពោះរົດយន្តដឹកការផ្ទុកទំនិញទាំងរົດយន្តក៏ដូចជាម៉ូតូចា៎ជាបឋមសូមគោរពបងប្អូនជាបរិវត្តទាំងអស់ដែលកំពុងទស្សនាទូទាស់ចិត្តកម្ពុជារបស់យើងហើយនឹងកំពុងស្ដាប់វិទ្យុជាតិជាទីគោរពខ្ញុំសូមអនុញ្ញាតធ្វើការបកស្រាយទៅលើការកំណត់ទំហំរថយន្តឬនឹងការលើសដាក់ផ្ទុកលើសចំណុះហ្នឹងគឺថាខ្ញុំសូមធ្វើការបកស្រាយទៅតាមច្បាប់ចរាចរណ៍ផ្លូវគោកត្រង់មាត្រា57គឺ57ថ្មីហ្នឹងអញ្ចឹងនៅក្នុងមាត្រា57នៃច្បាប់ចរាចរណ៍ហ្នឹងគឺគេបានកំណត់ប្រវែងបណ្ដោយអតិបរមារបស់រថយន្តនីមួយៗគឺថាអតិបរមារបានន័យថាខ្ពស់បំផុតហ្នឹងគឺថាមិនឲ្យលើស12.2ម៉ែត្រអញ្ចឹងប្រវែងបណ្ដោយ12.2ម៉ែត្រនេះគឺថាទាំងរថយន្តដឹកទំនិញទាំងរថយន្តដឹកអ្នកដំណើរគឺធ្វើយ៉ាងម៉េចគឺបណ្ដោយមិនឲ្យលើស12.2ម៉ែត្រទេកាលណាលើស12.2ម៉ែត្របានន័យថាខុសច្បាប់ចា៎ចា៎មកចែកទេហើយចំពោះរយន្តសដោងរមោកដែលហៅសមីរមោកឬរយន្តបើដែលមានគេហៅថាកាច់ចកេះហ្នឹងមានប្រភេទនៅស្រុកយើងអត់ទាន់មានទេមានស្រុកគេចា៎ហ្នឹងគេហៅថាមានបត់នៅតាមចកេះហ្នឹងចកេះគេហៅចកេះរយន្តឬគេមានផ្លាតហ្វមវិញនៅកណ្ដាលហ្នឹងគឺអាចបត់បានបានហ្នឹងគេប្រវែងបណ្ដោយគឺមិនឲ្យលើស16ម៉ែត្របាទចឹងទាំងរថយន្តដឹកទំនិញហើយរថយន្តសដោងសមីរមោកហើយនឹងរថយន្តបើសហ្នឹងគឺថាមិនឲ្យលើស16ម៉ែត្រទេហើយចំពោះរថយន្តដូចសដោងរមោកវិញមិញហើយសដោងសមីរមោកចា៎មួយទៀតសដោងរមោកសដោងរមោកហ្នឹងបានន័យថាវាមានរថយន្តហើយនឹងរមោកហើយសដោងសមីរមោកមិញគឺថាមានក្បាលវាហើយនឹងយ៉ាងសមីរមោកបានន័យថាវាអត់មានជើងខាងមុខរមោកហ្នឹងចា៎តែវាដាក់ទៅក្បាលសដោងហើយរមោកវិញគឺវាមានខាងកង់ខាងមុខខាងក្រោយដែរណាអញ្ចឹងក្នុងការសដោងរមោកនេះគឺប្រវែងបណ្ដោយគឺមិនឲ្យលើស18ម៉ែត្របាទនេះជារូបភាពនិយាយឃើញហើយហើយចំពោះតតឹងរថយន្តវិញក៏ដូចជាតតឹងរមោកសមីរមោកគឺមិនឲ្យលើសពី2ម៉ែត្រ5បាទណា2ម៉ែត្រ5ទៅគឺថាមិនតតឹង maximum គឺថាអតិបរមាចឹងលើកលែងតែយានយន្តតបកោដូចជាយន្តឈូសឆាយដីយានតបកោឈូសឆាយដីអីហ្នឹងគឺថាវាអាចលើសមិនអោយប៉ុន្តែទោះបីយ៉ាងណាមិនអោយលើសពី3ម៉ែត្រទេចា៎ហើយចំពោះកម្ពស់រថយន្តវិញកម្ពស់រថយន្តគឺថាយើងនឹងច្បាប់យើងគឺថាកំណត់4ម៉ែត្រ2ទឹកបាទពីដីរហូតដល់កម្ពស់លើដបហ្នឹងទាំងអ៊ីនបើសទាំងយន្តដឹកទំនិញគឺថាយើងធ្វើម៉េចមិនឲ្យហួស4ម៉ែត្រ2ទេអានេះយើងយកតាមស្តង់ដាអាស៊ានបាទចាហើយក្នុងការទុកកែត្រង់រថយន្តហ្នឹងគឺបដ ாய் របស់ត្រង់យើងទុកយ៉ាងម៉េចគឺមិនឲ្យហួសខាងក្រោយរបស់រថយន្តកែមៀនហ្នឹងគឺធ្វើម៉េចមិនឲ្យហួសហ្នឹងអាហ្នឹងសម្រាប់ការផ្ទុកទំនិញវិញយើងនៅក្នុងមាត្រា56គឺនិយាយអំពីការផ្ទុកទំនិញអញ្ចឹងការផ្ទុកគឺមិនឲ្យហួសពីរថយន្តហើយកម្ពស់នៃការផ្ទុក
នឹងគឺมันឲ្យលើសពី 0.5 ម៉ែត្របានន័យថាពីកាប៊ីនយើងមើលឃើញគឺថាទៅម៉េចកុំឲ្យលើសពីកន្លះម៉ែត្រហើយបើលើសកន្លះម៉ែត្រអានោះហួសបទកថាបច្ចេកទេសដែលកំណត់ដោយច្បាប់ហើយចា៎ហើយតតឹងក៏យ៉ាងដែរតតឹងរថយន្តគឺมันឲ្យហួសពីកែមរបស់រថយន្តទេបាទកាលណាផ្ទុកហួសពីកែមអានោះសុទ្ធតែខុសច្បាប់បាទហើយបណ្ដោយក៏យ៉ាងដែរបណ្ដោយត្រង់គឺថាយើងតាមកំណត់ទៅតាមខាងមុខហើយនឹងខាងក្រោយរបស់ត្រង់អញ្ចឹងបើលូតវែងអាហ្នឹងខុសដែរអញ្ចឹងក៏បន្តិចទៀតយើងឃើញនឹងការកំណត់តាមណាវាខុសតាមណាដែលអនុញ្ញាតទៅមានពាក់អីខ្លះណាដើម្បីឲ្យដឹងថាវាលើស1ម៉ែត្រឬលើស2ម៉ែត្រអីយើងត្រូវធ្វើមកទៀតអញ្ចឹងបន្តិចទៀតយើងឃើញនៅរូបភាពក្រោយចាចំពោះរថយន្តគេហៅថាបាត់ចិត្តអាហ្នឹងគេហៅថារថយន្តដែលមានធុងក្លាសេអីហ្នឹងគេថាមានត្រង់វាធ្វើពីដាច់បិទចិត្តអញ្ចឹងក្នុងការកំណត់ត្រង់ប្រវែងកម្ពស់វាគឺធ្វើម៉េចមិនឲ្យលើសពី 0.8 ម៉ែត្របាទបាទន័យថា8ទឹកបាទអញ្ចឹងវាបើសិនជាលើសអានឹងខុសច្បាប់បាទហើយទៅតឹងត្រង់បិទចិត្តហ្នឹងគឺថាដូចគ្នាដែរណាគឺធ្វើម៉េចមិនឲ្យលយចេញហួសពីកែមកាប៊ីនខាងមុខឯងចាចាមានខ្លះក៏ធ្វើលយមកក្រៅ2 3ទឹកអានឹងសឹកខុសច្បាប់ទាំងអស់យើងខុសបច្ចេកទេសហ្នឹងគេអាចឲ្យកាត់ចេញបើសិនមានធានការតឹងតែងគឺថាឲ្យកាត់ចេញព្រោះហ្នឹងវាអាចបង្កគ្រោះថ្នាក់អញ្ចឹងក្នុងបកថាបច្ចេកទេសយើងគឺថាធ្វើម៉េចធ្វើត្រង់ហ្នឹងក៏ដោយក៏ធ្វើម៉េចកុំឲ្យលយចេញពីកែមកាប៊ីនបាទចាហើយតតឹងហើយនឹងកំពស់ត្រង់យើងឃើញមិញសម្រាប់រថយន្តបែនអញ្ចឹងបើរថយន្តបែនគឺថាវាអត់ឲ្យហួសដំបូលត្រង់វាគឺស្មើនឹងដំបូលនឹងយ៉ាងច្រើនហើយកម្ពស់គឺដូចមិនឲ្យហួសពីនេះដែរកាប៊ីនរបស់វាហ្នឹងចាតតឹងក៏អញ្ចឹងដែរគឺមិនឲ្យហួសពីតតឹងត្រង់របស់ឡានខាងមុខអានេះយើងមើលខាងមុខប៉ុណ្ណាគឺមិនអាចឲ្យតត្រង់ប្រភេទបែននឹងឲ្យលើសពីកែមទេណាចាចាអញ្ចឹងទៅស្មើដូចគ្នានេះគឺជាការកំណត់សម្រាប់ប្រវែងទំហំកម្ពស់សម្រាប់រថយន្តហើយមួយទៀតការផ្ទុកទំនិញយើងឃើញហើយគេថាមិនហ្នឹងតើយើងត្រូវធ្វើការផ្ទុករបៀបម៉េចជាងការផ្ទុកទំនិញហ្នឹងគឺយើងបានកំណត់ច្បាស់នៅមាត្រា56ហ្នឹងគឺយើងឲ្យផ្ទុកទំនិញរាយហើយនឹងមានទំនិញមួយទៀតគេហៅទំនិញដុំចា៎យើងមាន2ចឹងការផ្ទុកទំនិញរាយនេះគឺធ្វើម៉េចកុំឲ្យលើចេញពីកែមដូចខ្ញុំនិយាយមិញហើយការផ្ទុកទំនិញដុំនោះដូចជាផ្ទុកដែកផ្ទុកអីហ្នឹងធ្វើម៉េចឲ្យបានឲ្យចំកដាបានហើយមិនឲ្យខិតទៅក្រោយពេកមិនឲ្យខិតទៅខាងឆ្វេងពេកខាងស្ដាំពេកធ្វើម៉េចរក្សាលំនឹងវាឲ្យស្មើចា៎អញ្ចឹងបើសិនតែយើងខិតទៅខាងមុខពេកទំនិញសកត់ទៅខាងមុខវាអាចធ្វើឲ្យការចាប់ហ្វ្រាំងការប្រើប្រាស់ហ្នឹងទៅងួនទាំងអស់ហ្នឹងគឺតែលើកង់កង់មុខទាំងអស់អញ្ចឹងវាអត់មានការគេឲ្យ stop អត់មានលំនឹងល្អទេហើយអញ្ចឹងសកត់ទៅលើខាងមុខឧបទាហរណ៍អញ្ចឹងខាងមុខហ្នឹងវាត្រទៅងួនធ្ងន់អាចធ្វើឲ្យខូចផ្លូវចា៎អញ្ចឹងវាធម្មតាគេឲ្យខាងមុខហ្នឹង6តោនដល់យើងលេងសកត់ទៅខាងមុខទាំងអស់អត់បែងចែកមកក្រោយអញ្ចឹងធ្ងន់ទៅមុខខ្លាំងវាអាចធ្វើឲ្យខូចផ្លូវចាចាហើយកាលណាយើងខិតមកក្រោយទាំងអស់ពេកក៏យ៉ាងដែរណាហើយដល់យើងខិតមកក្រោយវាអាច
បើកបោះទៅពេលផ្លូវកហុងគឺបោះចកូតឡើងបោះកាប៊ីនឡើងលើចាពេលចំផ្លូវខែភ្លៀងកហុងអីហ្នឹងបើកសួរបោះឡើងលើដែរអញ្ចឹងការផ្ទុកក៏មានរបៀបរបស់វាផ្ទុកដែរណាហើយចំពោះតំណែងរាយនេះវិញគឺដូចខ្ញុំនិយាយមិញគឺគេមិនអោយលើសពីកន្លះម៉ែត្រទៅលើហើយខាងក្រោយគឺមិនអោយហួសកែមខាងក្រោយហើយចំពោះតំណែងដុំណាដូចជាដែកអីហ្នឹងគេអាចអោយលយខាងក្រោយបានត្រឹម1ម៉ែត្រគឺអាហ្នឹងអត់អីទេគេអនុញ្ញាតអោយលយតួតំណែងវាវែងវែងដូចដែកដូចអីឈើអីហ្នឹងប៉ុន្តែបើកណ្ដាលលើ1ម៉ែត្រទៅ3ម៉ែត្រចន្លោះហ្នឹងគេឲ្យមានចងចងសញ្ញាជាសម្គាល់ទៅជាកណាត់ក្រហមហើយពេលយកឬដាក់ភ្លើងក្រហមពីក្រោយដើម្បីជាសញ្ញាសម្គាល់ថាយើងប្រវែងយើងវាវែងដល់ហ្នឹងចាចាប៉ុន្តែគេហាមមិនឲ្យលើសពី3ម៉ែត្របាទកណាត់3ម៉ែត្រគឺអត់ទៅបីយើងដាក់កណាត់ចងក៏ដោយភ្លើងក្រហមដាក់ពីក្រោយដែរក៏អត់ឲ្យហាមមិនឲ្យដាក់ឯងចាចាមិនឲ្យដឹកតំណែងដែរលើសពី3ម៉ែត្រទេហើយពីចំពោះកែមទៀតដូចខ្ញុំនិយាយទៀតកែមគឺមិនឲ្យហួសកែមតំណែងដែរលើចេញពីកែមរថយន្តក៏មិនឲ្យដែរអញ្ចឹងកាលណាលើយន្តគេថាលើមើលច្បាប់យើងហ្នឹងសម្រាប់ឡានហើយចំពោះម៉ូតូយើងឃើញក្នុងច្បាប់យើងកំណត់តែទុកបានតែ2អ្នកសម្រាប់មនុស្សធំទាំងគិតទាំងបាត់បោហើយនឹងក្មេងម្នាក់ចា៎បាទអាហ្នឹងសម្រាប់ម៉ូតូហើយចំពោះម៉ូតូសដងរមោហើយម៉ូតូកង់3ដែលដឹកមនុស្សអាហ្នឹងគេទុកឲ្យអនុញ្ញាត4អ្នកហើយនឹងអ្នកបាត់បោម្នាក់ទៀតគឺថា5អ្នកចាចាអញ្ចឹងបើសិនទៅទុកលើសពីហ្នឹងគេថាគេទុកលើសចំណោះចាអានេះខ្ញុំគ្រាន់តែជូនជាដំណឹងត្រួសត្រាអំពីការដឹកជូនទំភុំហើយនឹងចំនួនមនុស្សលើសចំណោះឯការដឹកជូនលើសទម្ងន់ហ្នឹងយើងមានចែងនៅក្នុងច្បាប់ផ្លូវថ្នល់មួយទៀតគឺថាមានលម្អិតលើសប្រមាណតោនប្រមាណតោនទៅពីនេះមកហ្នឹងយើងមានលម្អិតនៅក្នុងមាត្រា26នៃច្បាប់ផ្លូវថ្នល់វិញបាទបើលើកនេះយើងនិយាយអំពីការដឹកលើសចំណោះវិញមនុស្សហើយនឹងទំភុំបាទសូមអរគុណមកចាយើងឃើញថាតកតងនឹងប្រសាសន៍របស់លោកការដឹកលើសចំណោះហួសកែមហួសអីជាដើមនាងខ្ញុំអាសាឃើញណាស់គឺអ្នកដឹកតាមរមាក់ដូចជាគាត់ដឹកគ្រឿងផ្លាស្ទិកដូចជាប្រអប់ស្នោប្រអប់អីជាដើមដោយគាត់គិតថាវាមានទម្ងន់ស្រាលអញ្ចឹងគាត់ដឹកខ្ពស់សឹងថាខ្ពស់ជាងឡានទៀតហើយទំហំខាងហួសរមាក់គាត់ដល់ពេលខ្លះដល់1ម៉ែត្រទេដែលធ្វើឲ្យគាត់អ្នកដឹកម្ចាស់អ្នកដឹកហ្នឹងគឺគាត់មើលអត់ទាំងឃើញផ្លូវទៅមុខទៀតផងចាដូចជាម៉ូតូអំបញ្ញមិញជាដើមនៅក្នុងរូបភាពហ្នឹងគឺគាត់ដឹកបើស្វីវឹងតែមើលកញ្ចក់មើលក្រោយមើលឃើញចាមើលឃើញចាថាតើដល់ពេលគាត់ដឹកសំពីងសំពងបែបហ្នឹងទោះបញ្ញត្តិនឹងការផាកពីនេះយ៉ាងម៉េចដែរចាចាយើងខ្ញុំសូមជម្រាបជូនម្ដងទៀតមិញនេះយើងបានស្ដាប់អំពីបញ្ញត្តិនៃច្បាប់ថាទៅធ្វើអីតបណ្ណាដាក់បណ្ណាឲ្យហើយចាតើបើខុសពីនឹងគឺអីគឺត្រូវអនុវត្តច្បាប់អនុត្រូវពីនៃចាយើងខ្ញុំសូមទាញអារម្មណ៍ទាំងអស់គ្នាថាយកចិត្តទុកដាក់ទៅលើទីមួយយើងខ្ញុំនិយាយអំពីកង់និងម៉ូតូសិនមុននឹងនិយាយដល់ការផ្ទុកឬក៏ដាក់កង់និងម៉ូតូគឺគ្មានលំនឹងទេវាកង់ទី2មានលំនឹងអីចាបើកង់3កង់4ទៅវាមានលំនឹងអញ្ចឹងកន្លងផុតមកយើងទងំជិះជិះកង់គឺកលិតដៃកលិតជើងចាតែទងំជិះម៉ូតូឲ្យត្រង់ទប់លំនឹងឲ្យបានសួរថាទំលឹងលំនឹងហ្នឹងវាពិបាកទប់ពិបាកអីយ៉ាងហ្នឹងហើយអញ្ចឹងបានជាច្បាប់បានចែងថា
ម៉ូតូគេឲ្យផ្ទុកមនុស្សតែ2នាក់3នាក់ទាំងកុមារក្រោម10ឆ្នាំមែនទេចាចាចុះបន្ទុកលើវិញយ៉ាងម៉េចយើងគិតមកអារម្មណ៍របស់មនុស្សវិញពេលដែលជួបនឹងឧបសគ្គបើយើងជិះម្នាក់ឬ2នាក់អារម្មណ៍មាន12តែបើយើងជិះដល់4 5នាក់តើអារម្មណ៍អ្នកទាំងអស់នោះភ័យខ្លាចយ៉ាងម៉េចធ្វើឲ្យលំនឹងយ៉ាងម៉េចវាមិនបណ្ដាលឲ្យគ្រោះថ្នាក់សួរតើក្នុងច្បាប់គេឲ្យពិន័យយ៉ាងម៉េចក្នុងនោះយើងខ្ញុំសូមជម្រាបជូនថានៅក្នុងច្បាប់កាលណាជិះលើសមនុស្សពី3នាក់ហើយបានន័យថាខុសនឹងបញ្ញត្តិច្បាប់ហើយគេត្រូវពិន័យពិន័យប្រមាណយើងខ្ញុំសូមជម្រាបជូនថានៅក្នុងច្បាប់ក្នុងនោះគឺបានឲ្យអនុក្រឹតលេខ85បានបញ្ជាក់ថាក្នុងមាត្រា6គឺថាអ្នកបើកបរទូចក្រយានយន្តឬទូចក្រយានយន្តសំណងបកឬត្រីចក្រយានយន្តចំនួនមក 15,000 រៀលបានតែ 15,000 រៀលបើឡាន 20,000 រៀល 25,000 ហើយឡានធំ 50,000 យើងខ្ញុំសូមបញ្ជាក់ជូនថាម៉ូតូសិនម៉ូតូដែលដុបលឹះពីលឹះពី3នាក់ចា៎បានតែ2នាក់មនុស្សចាស់ហើយម្នាក់ទៀតជាកូនក្មេងអញ្ចឹងបើលឹះពីពីនៃប្រមាណបានន័យថាពីនៃដូចខ្ញុំជំរាបជូនអញ្ចឹងថា 15,000 រៀលប៉ុន្តែពីនៃនេះគេពីនៃរាប់ទាំងមនុស្សល្មើសបើថាជិះ4នាក់ជិះ4នាក់លឹះតែម្នាក់ទេអញ្ចឹងបានន័យថាកូនក្មេង2កូនក្មេង1មនុស្សចាស់2បានន័យត្រឹមត្រូវហ្នឹងតែបើអ្នកនោះជិះដល់4នាក់គេពីនៃណាប្រមាណគេពីនៃ 15,000 រៀលម្នាក់តែបើជិះលើសដល់2នាក់ឬ3នាក់គេពីនៃទៅតាមហ្នឹងទៅតាមចំនួនមនុស្សប៉ុន្តែឥឡូវនេះអត់តពីនៃទេអញ្ចឹងសូមជម្រាបជូនណាជូនការបងប្អូនយើងខ្លះគាត់ទៅដុបកូនទៅសាលាមានរូបភាពខ្លះច្រើនណាស់រហូតដល់4 5នាក់កូនទូចទូចដែលនៅជិតផ្ទះចេះទៅដុបចាប៉ុន្តែវាល្មើសនឹងច្បាប់ត្រង់មាត្រា8នៅចំណុច8គេឲ្យម៉ូតូអ្នកជិះម៉ូតូតែ2នាក់ទេនឹងកូនខ្វែងម្នាក់អញ្ចឹងខុសពីហ្នឹងគេពីនៃពីនៃអី 15,000 រៀលម្នាក់ដូចមួកអញ្ចឹងដូចមួកអញ្ចឹងបាទប៉ុន្តែអានេះយើងខ្ញុំនិយាយម៉ូតូកង់2ចាចោះចំពោះរ៉ឺម៉ករ៉ឺម៉កគឺបទបញ្ញត្តិបាននិយាយហើយថាឲ្យ4នាក់និងអ្នកបើក1វា5ចាចុះបើលើសឥឡូវយើងបញ្ហាប្រឈមខ្លាំងជាងគេគឺរ៉ឺម៉កដែលដឹកបងប្អូនកម្មករមករោងចក្រចាចាបាទរ៉ឺម៉កមិនតិចជាង20នាក់ឯងចានេះជាបញ្ហាប្រឈមរបស់កងកម្លាំងដែលអនុវត្តច្បាប់បើយើងធ្វើទៅគាត់ថាតាំងតែគាត់ជិះម៉ូតូរមោងងថ្ងៃប៉ុន្តែសុំថាអ្នកដែលជាបើកបររមោងម៉ូតូហ្នឹងសុំគិតពីអាយុជីវិតហើយគិតអំពីច្បាប់យើងខ្ញុំជឿជាក់ថាបងប្អូនមិនទាន់អាចទទួលបានទេប៉ុន្តែត្រូវតែប្រឹងទទួលថាយើងទៅផ្ទុកបានតែប៉ុណ្្នឹងទេលើសពីហ្នឹងជាបញ្ហាគ្រោះថ្នាក់នេះយើងខ្ញុំនិយាយអំពីម៉ូតូនិយាយពីអីសិនមួយទៀតគាត់ដឹកស្ពីងសពូងគាត់ដឹកអាកញ្ចក់បាយយើងឥឡូវគេធ្វើអាកញ្ចក់បាយ plastic ណាគាត់ដឹកពេញចាចាមើលមិនឃើញទេណាគាត់ហ្នឹងអត់អីអានឹងស្រាលប៉ុន្តែវាមិនអាចធានាបានសុវត្ថិភាពទេវាភ័យស្រួយក្នុងគ្រោះថ្នាក់ណាណាជួនកាលគាត់ក្លាប់ជួនកាលគេបាំងទៅគេមើលមិនឃើញនេះជាបញ្ហាមួយណាដូចក្នុងរូបភាពអញ្ចឹងគាត់មើលក្រោយមិនឃើញមើលអាកញ្ចក់មើលក្រោយមើលអត់ឃើញទេចា៎ហើយលំនឹងរបស់គាត់គេឃើញលំនឹងរបស់គាត់គាត់មិនអាចទុកបានមើលកញ្ចក់មិនឃើញសូម្បីតែគាត់ងាកមើលដោយផ្ទាល់ក៏ពិបាកងាកមើលទៀតចា៎មើលហើយជួនកាលគាត់ដឹកឈើដឹកដឹកក្នុងរូបភាពអញ្ចឹងគេដឹកខ្ញុំបញ្ជាក់ជូនមិញថាម៉ូតូនិងកង់គ្មានលំនឹងទេហើយបើគាត់ដឹកធួនយ៉ាងហ្នឹងតែគាត់ទុកបានទេទុកអត់បានទេមិនធានាសុវត្ថិភាពទេចា៎ហើយបើគាត់បានវឹកហាត់រៀនសូត្រផងវាមានបញ្ហាអីប៉ុន្តែគាត់គ្រាន់តែចេះ
កុំឲ្យដួលហ្នឹងចាកុំឲ្យរត់ហ្នឹងប៉ុន្តែបញ្ជិះឧបសគ្គគាត់បញ្ជិះបានបាទយើងងាកមកវិញអំពីរថយន្តយើងមិនខ្ញុំខ្ញុំនិយាយអំពីម៉ូតូចាបាទមានម៉ូតូសណ្ដោរបកនិងត្រីចក្រយានយន្តហើយអ្នកដែលល្មើសហ្នឹងគេពិន័យប្រមាណយើងខ្ញុំលើកទី3យើងខ្ញុំបញ្ជាក់ជូនថា 15,000 រៀលក្នុង1នាក់ចាអញ្ចឹងបើល្មើសប្រមាណនេះអាហ្នឹងគេពិន័យទៅតាមហ្នឹងពីព្រោះច្បាប់បានចែងអញ្ចឹងណាប៉ុន្តែឥឡូវនេះអត់ទាន់ទេអញ្ចឹងបងប្អូនសូមបងប្អូនជួយគិតថាតើបញ្ហាដែលអនុវត្តច្បាប់ទៅវាបញ្ហាប្រឈមប៉ះពាល់ទៅលើបងប្អូនបងប្អូនត្រូវកែពីឥឡូវចាកែពីឥឡូវដើម្បីយើងជួយធ្វើយ៉ាងម៉េចកុំឲ្យមានបញ្ហាគ្រោះថ្នាក់ណាបញ្ហាទាំងអស់នេះចាប់ដើមឡើងបណ្ដាលគ្រោះថ្នាក់ចំពោះរថយន្តតូចយើងងាកមកមើលយើងមានរូបភាពយើងដាក់រថយន្តតាក់ស៊ីរបស់យើងយើងឲ្យជិះតែ4នាក់ទេទាំងអ្នកបើកបរចាប៉ុន្តែភាពច្រើនគឺថាយើងនិយាយភាសាសាមញ្ញថាមានតកុំអែបទាំងអង្គុយបជាតិជាមួយនឹងអ្នកបើកបរចាពី7ទៅ8នាក់ចា7 8នាក់ចាថាតើអ្នកនោះគេពិន័យប្រមាណចំពោះឡានតូចឡានតូចនេះគឺថា 25,000 រៀលម្នាក់ដល់ម្នាក់ចាអានឹងនិយាយពីមនុស្សយើងក៏មិននិយាយពីតំណែងទេតំណែងយើងនិយាយក្រោយអញ្ចឹងបើសិនជារថយន្តអាជីវកម្មហ្នឹងគាត់លើបាននៃល្មើសនឹងច្បាប់ដែលបានចែងហើយអ្នកអនុវត្តច្បាប់គឺត្រូវតែពិន័យហើយចាកុំបន្ទោសបាទគឺកុំបន្ទោសគឺត្រូវតែពិន័យហើយពិន័យនេះដើម្បីធ្វើឲ្យមនុស្សរៀងចាលកុំឲ្យដាក់វាបណ្ដាលឲ្យគ្រោះថ្នាក់កាលណាដាក់ច្រើនទៅដោយខាងអឺអរ៉ុបប្រៀបចាំបនលោកមានប្រសាអញ្ចឹងឡានគេមានកម្រិតណាកម្រិតណាសម្បកកង់យ៉ាងម៉េចយ៉ាងម៉េចកាលណាយើងដាក់លើសទៅវាបណ្ដាលឲ្យគ្រោះថ្នាក់ចាចាបាទអានេះចំពោះមនុស្សដែលខុសនឹងអ្វីដែលទុកលើសលើសចំណុះជារថយន្តដឹកកម្មកររោងចក្រវិញយ៉ាងម៉េចដែរនេះជាបញ្ហាមួយទៀតដែលយើងខ្ញុំចង់បញ្ជាក់ជូនមួយទៀតឡើងជ្រោងម៉ាឡាន50នាក់ហ្នឹងចាយើងនឹងបញ្ជាក់ជូនមួយទៀតបែបមិញយើងនិយាយពីរថយន្តតាក់ស៊ីរថយន្តគ្រួសារអីនឹងរ៉ឺម៉កម៉ូតូចារឺម៉កអកកង់3និយាយអំពីរថយន្តដឹកអ្នកដំណើរនិងរថយន្តដឹកទំនិញវាខុសរួចបាត់ទៅហើយយករថយន្តដឹកទំនិញមកដឹកអ្នកដំណើរនោះដឹកមនុស្សវាខុសបាត់ទៅហើយចាចាប៉ុន្តែសភាពការជាក់ស្ដែងនិងតម្រូវការចាំបាច់ណាវាត្រូវតែដំណើរការទៅអញ្ចឹងប៉ុន្តែយើងឃើញថាទីបណ្ដាលទៅចេះតែបានបន្តទៅទៀតហើយយើងខ្ញុំសូមបញ្ជាក់ជូនថាបញ្ហារឿងរថយន្តដឹកកម្មករនេះបញ្ហាប្រឈមខ្លាំងណាស់ដោយរបបដឹកកម្មករនេះរថយន្តដឹកកម្មករដូចខ្ញុំបញ្ជាក់មិញថារថយន្តដឹកទំនិញយកមកដឹកអ្នកដំណើរវាខុសមួយរួចបាត់ទៅហើយប៉ុន្តែក្នុងច្បាប់វាបានចែងថាបើសិនជាដឹកអ្នកដំណើរត្រូវមានអីតោងឲ្យមកតោងណាអង្គុយឲ្យបានអង្គុយហើយឲ្យបានឈរតោងឲ្យជាប់ចាខ្ញុំពិនិត្យឃើញថាគ្រោះថ្នាក់ម្ដងដូចនំប៉័ងអាលុំចេញអាលុំកឆេងនំប៉័ងយើងដាក់ក្នុងកឆេងហើយវាអាលុំទៅចារៀលដូចគ្នាយើងរៀលអញ្ចឹងចាបាទហើយយើងឃើញថាពីខែ2នេះឃើញបញ្ហាគ្រោះថ្នាក់ច្រើនរថយន្តដឹកកម្មករដូចជានៅស្វាយរៀងនៅកំពង់ស្ពឺនៅកំពង់ឆ្នាំងនៅអីនេះអញ្ចឹងបានចំនួនគ្រោះថ្នាក់ខែ2នេះឥឡូវនេះខែនេះអត់ទាន់មានទេយើងខ្ញុំសុំកុំឲ្យមានទៅទៀតចាបាទសុំឲ្យបងប្អូនដែលជាអ្នកដឹកកម្មករឬក៏កម្មករផ្ទាល់តែម្ដងសូមមេត្តាជួយហើយជួយខ្លួនឯងមុនគេបានន័យថាបើសិនជាយើងនៅតែជិះរថយន្តរបៀបនេះទៀតតើយើងធានាសុខធានាសុវត្ថិភាពទេយើងទៅដល់គោលដៅទេយើងធានាបាននៅផាសុខភាពទេវាអត់បានចាចាអញ្ចឹងបញ្ហាក៏បញ្ហាប្រឈមដែរហើយដល់ពេលអនុវត្តនេះគឺគេនឹងធ្វើមុនគេហើយទី1ថាតើរថយន្តដឹកអ្នកដំណើរហ្នឹងត្រឹមត្រូវទៅតាមច្បាប់ប្រទេសបើសិនជាយើងនៅតែយករថយន្តដឹកទំនិញយកមកដឹកអ្នកដំណើរវាខុសច្បាប់មួយទៅហើយច
ហើយបើបានជាយកមកដឹកត្រូវធ្វើយ៉ាងម៉េចឲ្យគាត់មុតដាក់គាត់ទៅធានាបានផាសុកភាពនិងធានាបាននៅសុវត្ថិភាពចា៎អរគុណអាយដាំឲ្យដោយសារតែយើងមានពេលវេលាកម្រិតកំណត់នៅវគ្គទី1យើងសូមសម្រាកតែប៉ុណ្ណេះសិនហើយយើងនឹងវិលមកជួបលោកអ្នកនៅវគ្គទី2ជាបន្តទៀតដោយពិភាក្សាទៅលើប្រធានបទរបស់យើងជាបន្តគឺការដឹកលើសចំណុះនិងសម្ពីងសម្ពងសូមសម្រាកបន្តិចសិនចា៎6ខែហើយដល់ពេលដែលចៅត្រូវទទួលអាហារបន្ថែមហើយបាទតន្ទឹមនឹងថាជាតិចិញ្ចឹមផ្សេងផ្សេងខ្ញុំត្រូវការញ៉ាំអាហារដែលសម្បូរជាតិដែកដែរជាតិដែកជួយឲ្យខួរក្បាលលូតលាស់និងបង្ការភាពស្លេកស្លាំងសូមម៉ែផ្ដល់អាហារទាំងនេះដល់ខ្ញុំមកឆ្ងាញ់ណាស់ចាស់កូនសំឡាញ់ក្រសួងសុខាភិបាលបានណែនាំថានៅពេលកូនមានអាយុ6ខែទន្ទឹមនឹងការបើកដោះម៉ែត្រូវឲ្យអាហារដែលសម្បូរសារជាតិចិញ្ចឹមរៀងរាល់ថ្ងៃជាពិសេសជាតិដែកចាប់ពីអាយុ6ខែបន្ថែមលើទឹកដោះម្ដាយត្រូវផ្ដល់អាហារបន្ថែមនិងអាហារសម្បូរជាតិដែកដើម្បីឲ្យកុមារមានសុខភាពល្អនិងឆ្លាតវាងវៃខ្ញុំចង់ធ្វើជាវិស្វករពេលខ្ញុំពេញវ័យខ្ញុំចង់ធ្វើជាវិជ្ជបណ្ឌិតយុវវ័យគឺជាអនាគតរបស់សហគមន៍អាស៊ានហើយអាស៊ានត្រូវជួយពួកគេឲ្យសម្រេចបាននូវបំណងប្រាថ្នារបស់ពួកគេយើងផ្តល់អាហារូបករណ៍ដល់និស្សិតសាកលវិទ្យាល័យដែលជួយឲ្យនិស្សិតមានលទ្ធភាពបានសិក្សានៅក្រៅប្រទេសព្រមទាំងអាចផ្ទេរកម្រិតសិក្សាពីក្រៅប្រទេសបានដោយករណីកញ្ញាលីនដាមកពីឥណ្ឌូនេស៊ីបានមកសិក្សានៅទីក្រុងបាងកកការរស់នៅក្រៅប្រទេសដូចនេះគឺបានផ្តល់ឱកាសដល់ខ្ញុំមកសិក្សានិងបានជួបមនុស្សជាច្រើនដែលមានប្រវត្តិនិងវប្បធម៌ផ្សេងៗគ្នាហើយអគុណទៅដល់សហគមន៍សេដ្ឋកិច្ចអាស៊ានដែលបានផ្តល់ឱកាសការងារជាច្រើនដោយមានសេដ្ឋកិច្ចបើកទូលាយដោយមានទីផ្សារតែមួយនិងសេរីភាពក្នុងការបញ្ជូនពលកម្មជំនាញដូច្នេះវាគឺជាឱកាសដ៏យុវវ័យក្នុងការធ្វើដំណើរនិងធ្វើការនៅជុំវិញតំបន់នេះនិស្សិតបច្ចុប្បន្ននេះនឹងក្លាយជាកម្មករពាណិជ្ជករនិងអ្នកដឹកនាំនៅថ្ងៃអនាគតខ្ញុំពិតជារំភើបចំពោះអនាគតរបស់ខ្ញុំដែលមានឱកាសជាច្រើននៅក្នុងសហគមន៍អាស៊ានអ្នកជនជាទីមេត្រីនេះគឺជាកម្មវិធីផ្សាយផ្ទាល់យល់ដឹងអំពីសវត្ថភាពចរាចរណ៍ផ្លូវគោកចាហើយប្រិមិត្តអាចចូលរួមជាមួយនឹងកម្មវិធីរបស់យើងបានទាំងប្រិមិត្តដែលកំពុងតែទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជា
ក៏ដូចជាប្រិមិត្តអ្នកស្ដាប់វិទ្យុជាតិចាដែលផ្សាយបន្តផ្ទាល់ពីទូរទស្សន៍ជាតិកម្ពុជាដូចជាវិទ្យុជាតិ AM 918 kHz វិទ្យុ FM ជាតិ96 MHz ក៏ដូចជាវិទ្យុអប្សរាអាចចូលរួមជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងវគ្គនេះនិងវគ្គក្រោយមួយទៀតតាមទូរស័ព្ទដោយផ្ទាល់បើមានចម្ងល់ឬក៏សំណួរឬក៏មតិយោបល់ជាមួយនឹងកម្មវិធីរបស់យើងឬក៏ចាមានចម្ងល់ចង់ចោទសួរមកកាន់វាគ្មិនសូមអញ្ជើញតាមរយៈលេខទូរស័ព្ទ012 39 1964និង097 98 99 938កម្មវិធីរបស់យើងថ្ងៃនេះយើងពិភាក្សាទៅលើប្រធានបទការដឹកលើសចំណុះនិងសម្ពីងសម្ពងចាឥឡូវនេះក្រុមការងាររបស់យើងបានផ្ដល់ព័ត៌មានមកថាមានប្រិមិត្តកំពុងរងចាំតាមទូរស័ព្ទដើម្បីចាចូលរួមជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងវគ្គនេះអនុញ្ញាតអាឡូជំរាបសួរបាទជំរាបសួរចាសូមអនុញ្ញាតស្គាល់ឈ្មោះហើយនឹងអញ្ជើញមកពីខាងណាដែរចាបាទខ្ញុំមកពីនៅរាជធានីភ្នំពេញហើយខ្ញុំឈ្មោះជូសុខារិទ្ធជូសុខារិទ្ធអីចាបាទចាមានចម្ងល់អីឬក៏មតិយោបល់អ្វីតាក់ទងទៅនឹងប្រធានបទសូមអញ្ជើញតាមពិតប្រធានបទនេះខ្ញុំជាខុសចាក់ប្រធានបន្តិចប៉ុន្តែវាតាក់ទងនឹងចរាចរណ៍តែខ្ញុំអាចតាក់ទងនឹងសុវត្ថិភាពសម្រាប់ភ្នំតែខ្ញុំអាចសួរបានណាចាសូមអញ្ជើញបាទខ្ញុំគ្រប់គ្រងទៅលើច្បាប់ចរាចរណ៍ថ្មី 100% តាក់ទងទៅនឹងច្បាប់នេះហើយប៉ុន្តែខ្ញុំឃើញថាអ្វីៗដែលអនុវត្តមកហាក់ដូចជាឃើញតែពង្រឹងទៅលើតែពាក់មួកសុវត្ថិភាពទៅលើតែពាក់ខ្សែក្រវ៉ាត់ពេលបើកបរប៉ុន្តែខ្ញុំអត់ទាន់ឃើញថាតើខ្លួនឯងជាអ្នកដឹកនាំតាក់ទងនឹងសំណាក់ណោះហ្នឹងបានធ្វើអីខ្លះទៅនឹងចរាចរណ៍ហ្នឹងឧទាហរណ៍ដូចជាសម្រាប់ធ្នាប់តាមផ្លូវសាធារណៈគំនូសចរាចរណ៍អាណាត្រូវផ្លូវម៉ូតូត្រូវបើកអាណាត្រូវផ្លូវឡានបើកអាណាត្រូវផ្លូវស្មើជើងអាកន្លែងណាដែលត្រូវចតបានកន្លែងណាដែលត្រូវចតមិនបានអញ្ចឹងខ្ញុំឃើញថាសម្រាប់ធ្នាប់គឺល្អបើសិនជាយើងអនុវត្តបានទាំងអស់គ្នាប៉ុន្តែឃើញតែមួយចំនួនតូចដែលអនុវត្តបានតាក់ទងទៅនឹងពិសេសគឺការចតតែទៅលើភោជនីយដ្ឋានធំៗទៅលើផ្សារធំធំណាតើសម្រាប់ភ្នប់តាក់ទងនឹងចរាចរណ៍ហ្នឹងមានអ្វីដែលត្រូវដោះស្រាយបញ្ហាហ្នឹងហើយខ្ញុំគិតថាបញ្ហាគ្រោះថ្នាក់គឺមិនបណ្ដាលមកពីការពាក់មួកសុវត្ថិភាពមិនបណ្ដាលមកពីមិនពាក់ខ្សែក្រវ៉ាត់ទេគឺតាក់ទងទៅនឹងគ្រប់ចលិះកទាំងអស់អញ្ចឹងសួរថាតើឃើញតែពង្រឹងទៅលើតើកែពាក់មួកសុវត្ថិភាពឃើញតែពាក់ខ្សែក្រវ៉ាត់ឃើញប៉ូលីសជួយឆ្វាតឈោហៅតែឃើញតែអត់ពាក់មួកឃើញតែអត់ពាក់ខ្សែក្រវ៉ាត់ប៉ុន្តែខ្លួនឯងជាប៉ូលីសខ្លួនឯងជាកាន់សម្ដាប់ធ្នាប់ខាងហ្នឹងហេតុអីមិនរៀបចំតាក់ទងទៅនឹងអ្វីដែលជាច្បាប់សំខាន់ឬក៏គោលដៅដែលត្រូវអនុវត្តសំខាន់នោះសំខាន់គឺគំនូសចរាចរណ៍សំខាន់គឺការចតយានយន្តនោះអញ្ចឹងខ្ញុំនៅមានច្រើនទៀតហើយខ្ញុំក៏សូមសួរដែរអំពីការកំណត់ពីទំហំនៃលំអម៉ូតូម៉ូតូខ្លះខ្ញុំឃើញធំជាងឡានពីរដងទៅទៀតអញ្ចឹងសួរថាតើខាងពមនីយកម្មដែលទទួលខុសត្រូវរឿងហ្នឹងមានកំណត់ទំហំទេឲ្យធ្វើប្រប៉ុណ្ណាឲ្យប្រប៉ុណ្ណាផ្លូវខ្នល់យើងអាចជិះបានប្រប៉ុណ្ណាហើយអាលំអហ្នឹងវាជិះបានប៉ុណ្ណាហើយអាទុកហ្នឹងមានកំណត់បរិមាណចំនួនកំណត់ទេតែចេះឲ្យតែធ្វើ
ឲ្យកកស្ទះពេញផ្លូវបាទអញ្ចឹងខ្ញុំសូមចូលរួមប៉ុណ្ណឹងហើយអរគុណច្រើនវាខ្វិនដែលបានអនុញ្ញាតឲ្យខ្ញុំចូលរួមបាទអរគុណច្រើនចាអរគុណលោកជំរាបលាចាហើយសូមរងចាំស្ដាប់នៅការឆ្លើយតបជូនរបស់វាខ្វិនទាំងពីររូបចាសូមជើញអាយដាំចាទី1តាក់ទងទៅនឹងរឿងស្លាកសញ្ញាគំនូសការអនុវត្តចរាចរណ៍នេះចាយើងខ្ញុំសូមថ្លែងអំណរគុណចំពោះលោកជូសុខារិទ្ធដែលបានលើកជាសំណួរមួយចំនួនអំពីតើមានការយកចិត្តទុកដាក់អ្វីខ្លះដើម្បីរក្សាស្ថាបត្យភាពសុវត្ថិភាពចរាចរណ៍នេះហើយបញ្ហាគ្រោះថ្នាក់ដែលលោកបានលើកនោះយើងខ្ញុំគិតថាវាជាចំណុចមួយប៉ុន្តែហេតុអីបានជាកងកម្លាំងអនុវត្តច្បាប់យើងខ្ញុំរំលឹកឡើងវិញចុះថាអនុវត្តទៅលើការមិនពាក់មួកអនុវត្តទៅលើការបើកលឿនពីព្រោះក្នុងចំនួនគ្រោះថ្នាក់នេះពេលដែលកើតមានគ្រោះថ្នាក់ចរាចរណ៍គឺទិន្នន័យដែលផ្ដល់ឲ្យយើងមកគឺការបើកលឿនមានចំនួនខ្ពស់ណាស់អញ្ចឹងបានយើងខំប្រឹងធ្វើយើងដាក់នៅឧបករណ៍នេះជាការយកចិត្តដាក់ការដាក់ឧបករណ៍ដើម្បីវាស់ស្ទង់ណាកម្រិតល្បឿនចាប់បរណាដែលល្មើសនឹងល្បឿនដែលបានកំណត់ដោយថាក្នុងទីក្រុងគេឲ្យតែ40គីឡូម៉ែត្រក្នុងមួយម៉ោងគាត់បើកលឿនចាមនុស្សច្រើនកាលណាបើកលឿនវាធ្វើឲ្យប៉ះពាល់ដល់គ្រោះថ្នាក់អញ្ចឹងត្រូវតែកម្លាំងអនុវត្តច្បាប់ត្រូវតែចាប់បង្ខំឲ្យអ្នកឯងអនុវត្តទៅតាមច្បាប់កុំឲ្យដូច40ម៉ូតូ30រីឯការចតឈប់ការរៀបចំអីនេះយើងខ្ញុំឃើញថាអាជ្ញាធរដែនដីលោកបានយកចិត្តទុកដាក់ណាអញ្ចឹងច្បាប់ផ្លូវថ្នល់គេបានចែងច្បាប់ផ្លូវថ្នល់នេះឯងខ្លះបានន័យថាមានទ្រូងផ្លូវមានចិញ្ចើមផ្លូវទ្រូងផ្លូវសម្រាប់មធ្យោបាយធ្វើចរាចរទៅវិញទៅមករីឯចិញ្ចើមផ្លូវគឺជាកម្មសិទ្ធិរបស់រដ្ឋបានន័យថាសម្រាប់អ្នកថ្មើរជើងប៉ុន្តែកន្លងផុតមកហេតុអីបានជាចិញ្ចើមថ្នល់មួយចំនួនត្រូវម្ចាស់ផ្ទះអីយកទៅប្រើប្រាស់អានឹងក៏មានវិធានការដែរខ្ញុំឃើញថាអាជ្ញាធរដែនដីគេចុះប្រាប់គេចុះរៀបចំច្បាប់ប៉ុន្តែការរៀបចំភ្លាមឲ្យបានដូចចិត្តយើងវាមិនទាន់ទេវាបណ្ដាវាទៅអញ្ចឹងបានយើងឃើញថាជួនកាលគេដាក់ផ្លាកហាមចតផ្លាកហាមចតនេះគឺខាងក្រសួងកម្មនិគមក្រសួងសាធារណការដឹងជូនលោកបានរៀបចំហើយសាលារៀនពេញក៏ដូចជាបណ្ដាខេត្តដែរបានរៀបចំដាក់ផ្លាកសញ្ញាហាមចតហាមឈប់នេះមានគំនូសសញ្ញាមានអីប៉ុន្តែសំខាន់ណាយើងណែអ្នកប្រតិបត្តិច្បាប់នេះយើងមិនទាន់បានយកចិត្តទុកដាក់ឲ្យបានខ្ពស់នៅតែពង្រឹងកតាហើយជាមួយនឹងដែរក៏ក្នុងកម្លាំងអនុវត្តច្បាប់ក៏អាចធ្វើហើយមិនមែនធ្វើទេអញ្ចឹងបានជាមានចំណែកកន្លែងខ្លះគេទុកឲ្យម្ចាស់ផ្ទះណាក្នុងចិញ្ចើមផ្លូវហ្នឹងតាមច្បាប់គេមិនឲ្យចិញ្ចើមផ្លូវគឺថាត្រូវទុកឲ្យអ្នកថ្មើរជើងធ្វើដំណើរទាំងអស់ម្ចាស់ផ្ទះអត់ត្រូវប្រើប្រាស់យកឡានទៅចតយកអីទៅចតលើហ្នឹងទេចាណាអញ្ចឹងបានជាកន្លែងខ្លះគេរៀបចំណាខ្ញុំឃើញថាជាលទ្ធផលបានល្អហើយបានរៀបចំបណ្ដាបើគុំគ្មានការរៀបចំនេះយើងខ្ញុំជឿថាសណ្ដាប់ធ្នាប់ចរាចរណ៍នៅក្នុងទីក្រុងនេះធ្វើដំណើរមិនរួចទេបាទមួយហើយមួយទៀតយើងខ្ញុំគិតថាអាកំណត់ទំហំរមាស់អីនេះគឺសូមលោកគ្រប់ច័ន្ទបតលោករៀបចំប៉ុន្តែជាទូទៅគឺយើងខ្ញុំឃើញថាកម្លាំងសណ្ដាប់ធ្នាប់របស់អាញាធរដែនដីលោកបានធ្វើណាស់តាមបណ្ដាខណ្ឌតាមបណ្ដាអីគឺមានកម្លាំងសេនាជួនអីជួយយកចិត្តទុកដាក់រៀបចំអាការងារនេះហើយយើងខ្ញុំសូមបញ្ជាក់ឡើងវិញថាបើមិនយកចិត្តទុកដាក់ជួយរៀបចំទេប្រហែលជាធ្វើដំណើរមិនខាតទេចានេះជាបញ្ហាមួយដែលយើងខ្ញុំជម្រាបជូនហើយយើងខ្ញុំនឹងរងចាំនៅសំណួរផ្សេងៗទៀតដែលអាចពាក់ព័ន្ធនឹងបញ្ហាការផ្ទុកនិងការដឹកជូននេះចា៎តើតង់ទៅនឹងទំហំរមាក់សំចេញលោកចា៎បាទចំពោះការកំណត់ទំហំរមាក់
ក៏ដូចជាតម្លានដែរដែលខ្ញុំបានជម្រាបជូនខាងលើមិញគឺថាយើងបានកំណត់ឲ្យទាំងឡានទាំងម៉ូតូទាំងការផ្ទុកតាផ្ទុករបៀបមិនឲ្យត្រឹមត្រូវយើងបានឃើញហើយបង្ហាញខាងលើមិញតែរូបភាពហើយចំពោះម៉ូតូកង់3ម៉ូតូសដងបកហ្នឹងគឺយើងមាននៅក្នុងអនុក្រឹត18ហ្នឹងគឺថាយើងមានការកំណត់ទំហំចំពោះភ្លើងសញ្ញាណាឬមានទាំងអស់ឬនៅក្នុងអនុក្រឹត18ហ្នឹងហើយចំនួនផ្ទុកដូចខ្ញុំបានជម្រាបជូនគឺដាក់បានតែ4នាក់ទេណាគឺសម្រាប់ម៉ូតូកង់3ម៉ូតូសដងរមាក់ដូចគ្នាគឺថា4នាក់ម្នាក់ថែមម្នាក់ទៀតគឺអ្នកបើកបរនឹងតែម្ដងណាអញ្ចឹងយើងមានអនុក្រឹត្យសម្រាប់អនុវត្តច្បាប់នឹងគឺថាមានចែងច្បាស់ណាឯយើងឃើញម៉ូតូដែលធំធំដាក់បានមនុស្ស30-40សិតតែខុសច្បាប់ទេបាទបើយើងអនុវត្តច្បាប់ត្រឹមត្រូវគឺយើងដាក់បានតែ4នាក់ណាទាំងអស់ហើយចំពោះហេតុអីបានជាការអនុវត្តនឹងគឺថាអនុវត្តទៅលើមួកហើយនឹងខ្សែក្រវ៉ាត់សុវត្ថិភាពអញ្ចឹងយើងត្រូវមើលពិនិត្យមើលសប្ដងថ្ងៃហ្នឹងគឺមិនមែនថាទៅលើមួកហើយខ្សែក្រវ៉ាត់ទេយើងមើលមូលហេតុដែលបង្កឲ្យគ្រោះថ្នាក់ធំជាងគេគឺល្បឿនអញ្ចឹងសមត្ថកិច្ចខាងប៉ូលីសនេះគឺថាបានអនុវត្តការបាញ់ល្បឿនគឺថារាល់ថ្ងៃហ្នឹងគឺថាគ្រប់ខេត្តទាំងអស់ហើយហ៊ានទៅជីកលើសមើលនៅតាមខេត្តមកជុំជាប់មួយថ្ងៃសិត2-3000គ្រឿងក្នុងជុំការបាទគឺចាប់បានហើយល្មើសគ្រឿងសង្វឹងក៏យ៉ាងដែរជាមូលហេតុទី2ណាល្បឿនយើងឃើញ 40% ជាងដែលបង្កគ្រោះថ្នាក់ហើយគ្រឿងសង្វឹងណាប្រហែលជាង12-13%ណាអញ្ចឹងយើងសប្តាហ៍ថ្ងៃនេះយើងឃើញប្រលិះហ៊ានតែជិះតែម៉ោង11-12យប់យើងឃើញណាឥឡូវហ្នឹងអ្នកខ្លះរៀងមិនហ៊ានដើរទៅដល់ម៉ោង11-12ព្រោះតែកាលណានេះជាជាប់ពីនេះពីនេះឥឡូវមិនតែពីនេះណាបញ្ជូនទៅតុលាការទៀតបាទកាលណាយើងសង្វឹងលើសពី4.4ទៅគឺថាក្នុងលេខក្រាមនៃមលិតខ្យល់ហ្នឹងគឺថាបញ្ជូនទៅតុលាការមែនអញ្ចឹងវាអានេះការពីនៃគឺថាចាប់ដើមអនុវត្តមុនហើយអញ្ចឹងមូលហេតុបន្តទៀតគឺការចែងណាចែងហើយនឹងការមិនគ្រប់សិទ្ធិភាពអញ្ចឹងយើងផ្ដោតសប្ដងថ្ងៃហ្នឹងយើងផ្ដោតទៅលើហ្នឹងចំពោះការពាក់មួកការពាក់ខ្សែក្រវ៉ាត់ហ្នឹងសុវត្ថិភាពហ្នឹងគឺយើងការពារនៅពេលក្រោយមានគ្រោះថ្នាក់ទេអ្វីមិញគឺថាមូលហេតុគ្រោះថ្នាក់ដល់ពេលដែលយើងការពារមុនពេលគ្រោះថ្នាក់យើងត្រូវបថយល្បឿនមិញកុំហប់ព្រឹងទៅយើងការពារមុនគ្រោះថ្នាក់ប៉ុន្តែការពាក់មួកហើយការពាក់ខ្សែក្រវ៉ាត់គឺពេលដែលគ្រោះថ្នាក់ហើយវាអាចបង្កឲ្យអ្នកដែលមិនពាក់មួកជិះម៉ូតូពាក់មួកស្លាប់ណាបោកក្បាលទៅមានប្រហែល60-70%នោះចឹងហើយបានយើងការពារពាក់មួកខ្សែក្រវ៉ាត់ក៏អញ្ចឹងដែរពេលដែលក្លាប់ឡានម្ដងឃើញខ្លះលោតចេញពីតាមកញ្ចក់នោះគឺស្លាប់ហើយវាអ្នកពាក់ខ្សែក្រវ៉ាត់ពេលដែលក្លាប់ឡានអីគឺថាយ៉ាងច្រើនតែរបួសឬរបួសធ្ងន់អស់គឺជីវិតនៅមានបាទហ្នឹងជាការការពារក្រោយពេលគ្រោះថ្នាក់អញ្ចឹងក៏បាចរាចរណ៍រត់បន្តឹងទាំងមុនពេលគ្រោះថ្នាក់រហូតដល់ក្រោយពេលរត់បន្តឹងទាំងម៉េចឲ្យការស្លាប់នឹងវាថយចុះគ្រោះថ្នាក់ក៏ថយការស្លាប់នឹងក៏ថយដែរបាទសូមអរគុណចា៎ឥឡូវនេះយើងមានសំណួរចាគឺពីចាប្រិមិត្តដែលគាត់ទស្សនាកម្មវិធីក៏ដូចជាស្ដាប់កម្មវិធីរបស់យើងហើយសំណួរនេះគឺជារបស់ឈ្មោះសំសារាយចាគាត់ភេទប្រុសរស់នៅខេត្តបាត់ដំបង
ាត់ជំរាបសួរមកថាហេតុអ្វីបានជារថយន្តកែឆ្នៃខ្លះធ្វើស្លាកលេខឲ្យហើយខ្លះទៀតមិនធ្វើស្លាកលេខឲ្យចា៎ហើយសំណួរគាត់ទី2សួរថាហេតុអ្វីនៅតែមានរថយន្តផ្សារត្រង់ឡើងហើយផ្ទុកទំនិញលើសអ្វីដែលគេបានកំណត់ចា៎គឺនៅតែឃើញមាននៅឡើយចា៎បាទសូមអរគុណចំពោះលោកសរាយនៅបាត់ដំបងដែលបានសួរពីយានយន្តដែលកែច្នៃឲ្យធ្វើខ្លះធ្វើផ្លាក់លេខបានចា៎ឡាធ្វើផ្លាក់លេខមិនបានការកែច្នៃមាន2ប្រភេទទី1ការកែច្នៃដំឡើងទាំងស្រុងបាទការកែច្នៃដំឡើងទាំងស្រុងបានន័យថាយើងយកជួនកាលយកម៉ាស៊ីនបូមទឹកយកឲ្យសាក់ស៊ីអីពីនេះមកដំឡើងកែច្នៃគេហៅថាគួរយន្តមួយទៀតប្រភេទវាកែច្នៃបន្ថែមឧទាហរណ៍យើងមានរថយន្តស្រាប់ប៉ុន្តែយើងចង់ផ្ទុកឲ្យបានច្រើនហ្នឹងយើងថែមផ្លូវតសាក់ស៊ីចាអាហ្នឹងគេការកែច្នៃបន្ថែមតាមពិតអាហ្នឹងយើងមានផ្លាក់លេខខ្លះស្រាប់ភាគច្រើនអញ្ចឹងចំពោះការកែច្នៃដំឡើងទាំងអស់ហ្នឹងទៅដូចគោយន្តគោអីហ្នឹងគឺថាយើងមិនទាន់អនុញ្ញាតឲ្យមានការចុះបញ្ជីនៅឡើយទេដោយសារទី1ការកែច្នៃទាំងនោះអត់មានគេហៅថាលិខិតអនុញ្ញាតត្រឹមត្រូវយានដ្ឋានក៏អត់មានលិខិតអនុញ្ញាតតាមអនុក្រឹត្យ108គឺត្រូវការមានលិខិតអនុញ្ញាតឲ្យកែច្នៃទី2មុនធ្វើប្រាក់លេខត្រូវការបង់ពន្ធអញ្ចឹងឡាននោះត្រូវបង់ពន្ធហើយពន្ធនឹងតម្លៃប៉ុន្មានយើងមិនទាន់បានបញ្ជាក់គ្នាថាអានឹងត្រូវបង់ពន្ធប៉ុន្មានអញ្ចឹងបើអត់ទាំងពីរនេះយើងចុះបញ្ជីអត់កើតទេណាគឺចុះបញ្ជីផ្ដល់លេខបានលើកលែងតែការកែច្នៃដែលបន្ថែមត្រង់នឹងបានន័យថាអានឹងគេមានផ្លាក់លេខហើយចា៎ណាការផ្លាក់លេខហើយគេមកកែច្នៃថែមនឹងប៉ុន្តែការច្នៃបន្ថែមនឹងបើសិនជាខុសលក្ខណៈបច្ចេកទេសអានឹងគេធ្វើការមានវិធានការដោយការ2ឆ្នាំមុនយ៉ាងគឺថាយើងអាចបើលើសគេកាត់ត្រង់ចេញណាហើយបើសិនជាណាក៏បន្ថែមផ្លូវក៏ប្រយោលទេអានឹងគេឲ្យដកចេញបាទឬក៏មិនឲ្យការកំណត់ទៅមិនផ្ទុកនឹងគឺមិនយកអាកង់ណាដែលព្យួរយកមកបិឆោតនឹងយកជាទៅចូលក្នុងចំនួននៃការផ្ទុកឡើយទេបាទចាសូមអធិស្ឋានសូមចម្លើយរៀងសង្ខេបបន្តិចដោយសារតែពេលវេលាយើងកាន់តែខិតជិតមកដល់ទីបញ្ចប់ហើយឥឡូវនេះយើងមានសំណួរមកសួរតាមទូរស័ព្ទទៀតហើយពីប្រិមិត្តយើងម្នាក់គឺលោករស្មីពីដៅមកពីខេត្តកំពតគាត់សួរថារថយន្តដឹកអ្នកដំណើររបស់គាត់មាន12កៅអីតើគេកំណត់ឲ្យដឹកតែ12នាក់ឬក៏អាចលើសពីនឹងបានហើយបើសិនជាលើសតើអាចដឹកបានប្រមាណអ្នកចាចំពោះលោកពីដៅបែបសួរថារថយន្ត12កៅអីហ្នឹងគឺថាអាហ្នឹងគេកំណត់នៅក្នុងបទឧបត្ថម្ភបច្ចេកទេសគេស្រាប់ហើយគេថាពេលដែលយកទៅជៀកហ្នឹងគេកំណត់12កៅអីទៅអ្នកបើកបរហ្នឹងគឺគេឲ្យ12ហ្នឹងបើលើសនឹងបានន័យថាខុសច្បាប់ហើយលើសប្រមាណអ្នកមកណាដូចអាដាមសំនៀងបានបកស្រាយហើយលើសម្នាក់បងប្រមាណ2នាក់ប្រមាណហើយចំពោះអ្នកជិះម៉ូតូលើសបងប្រមាណយើងមានហើយគាត់មានភាសាហើយណាសូមអរគុណសំណួរមួយទៀតមកពីលោកឆៃវ៉ានីគាត់រស់នៅភូមិអូស្មាច់សង្កាត់អូស្មាច់ខណ្ឌសំរោងខេត្តរតនមានជ័យគាត់សួរថាអ្នករត់ម៉ូតូឌុបដឹកអ្នកដំណើរ2នាក់តែនៅលើម៉ូតូឌុបទាំង3នាក់ហ្នឹងគឺមានមួកពាក់តែអ្នកម្ចាស់ម៉ូតូទេអ្នកដំណើរ2នាក់អត់មានមួកទេថាតើត្រូវផាកពិន័យម្ចាស់ម៉ូតូឬក៏ផាកពិន័យអ្នកជិះចា៎ចឹងជិះអាយដាំចា៎បាទ
ចំពោះការដឹកមកដឹកអ្នកដំណើរម៉ូតូហ្នឹងគឺថា2នាក់បើន័យថា3នាក់ទាំងអ្នកបើកបរចាបើសិនជាមនុស្សធំទាំង3ហ្នឹងទី1គឺលើសចំណោះចាតែលើសម្នាក់អញ្ចឹងអស់ 15,000 ណាចាហើយបើសិនជាអត់ពាក់មួកទៀតទាំង3នាក់អាហ្នឹងបើសិនជាពាក់មួកតែម្នាក់ចាអាហ្នឹង2នាក់ទៀតរកការពិន័យប៉ុន្តែសួរតើគេពិន័យនៅណាចាណាពិន័យអ្នកអ្នករួមដំណើរឬអ្នកបើកបរចាបើក្នុងច្បាប់ចរាចរណ៍គឺថាការល្មើសទាំងអស់គឺអ្នកបើកបរគឺទទួលរងការពិន័យគេអត់ពិន័យអ្នកជិះអ្នកអីរួមជាមួយគឺអ្នកបើកបរទាំងអស់ចាទាំងដឹកទំនិញនិងស្អីស្អីដែរគឺថាពិន័យគឺសម្រាប់អ្នកបើកបរគេអត់វិន័យតកែទេគឺវិន័យអ្នកបើកបរដែលអនុវត្តតាមច្បាប់នឹងល្មើសទៅតាមច្បាប់បាទចាអញ្ចឹងម្ចាស់ម៉ូតូឌុបនឹងគឺរងការពិន័យហើយគាត់ដឹកគេក៏មានមួកឲ្យគេពាក់ឬក៏អ្នកនោះអាចមានមួកពាក់គាត់ចេះតែដឹកដែរបាទនេះគាត់គេផាក់អ្នកបើកបរនឹងចាចាសូមអរគុណឥឡូវនេះយើងសល់សំណួរ3នាក់ទៀតប៉ុន្តែសូមពេលវេលាសម្រាប់បន្តិចសិនចាហើយយើងនឹងវិលមកជួបនៅវគ្គចុងក្រោយហើយយើងនឹងបន្តសួរសំណួរទៅកាន់វាគ្មិនជាបន្តទៀតសូមសម្រាប់សិនចាអាស៊ានកំពុងលេចធ្លោដោយមានសកម្មភាពពាណិជ្ជកម្មជាច្រើនហើយពុននាំចេញនាំចូលក៏ត្រូវលុបចោលដែរយើងនាំចេញផលិតផលយើងទៅប្រទេសម៉ាឡេស៊ីវៀតណាមនិងប្រទេសផ្សេងផ្សេងទៀតចលនាពាណិជ្ជកម្មមានស្ថានភាពល្អដែលមានការបន្ធូរបន្ថយទឹកដីការក្នុងការចិញ្ចូលការពីមុនវាពិតជាលំបាកសម្រាប់មនុស្សដែលបានមកលេងប៉ុន្តែពេលនេះពួកគេគ្រាន់តែការលិខិតឆ្លងដែនប៉ុណ្ណោះវាគឺជារឿងដ៏ល្អមួយដោយមានការប្រកួតប្រជែងសេដ្ឋកិច្ចក្នុងតំបន់អាស៊ានកំពុងជួយពង្រីកវិស័យពាណិជ្ជកម្មអតិថិជនភាគច្រើនរបស់យើងគឺមកពីម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីវៀតណាមនិងហ្វីលីពីនវាជាសេដ្ឋកិច្ចដ៏រឹងមាំសម្រាប់យើងទាំងអស់គ្នាពេលដែលយើងបង្កើនការនាំចេញមានន័យថាយើងបង្កើននូវស្តង់ដារនៃជីវភាពរស់នៅរបស់កសិករនិងកម្មករឱ្យបានល្អផងដែរជនក៏ដូចជាប្រិមត្តអ្នកស្ដាប់វិទ្យុជាតិកម្ពុជាជាទីមេត្រីយើងវិលមកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់យល់ដឹងអំពីសវត្ថិភាពចរាចរណ៍ផ្លូវគោកដែលចូលមកដល់វគ្គនេះគឺជាវគ្គចុងក្រោយនៃកម្មវិធីរបស់យើងគឺការជួបជាមួយនឹងប្រិមត្តតាមទូរស័ព្ទក៏ដូចជាចាតាមរយៈការសួរសំណួរជាដើមមកកាន់វាគ្មិនរបស់យើងទាំងពីររូបនៅក្នុងថ្ងៃនេះដែលយើងពិភាក្សាទៅលើប្រធានបទការដឹកលើសចំណោះនិងសម្ពីងសម្ពង
ឥឡូវនេះក្រុមការងាររបស់យើងបានភ្ជាប់ទូរស័ព្ទជាមួយនឹងប្រិមិត្តម្នាក់រួចហើយចាអនុញ្ញាតអាឡូជំរាបសួរបាទជំរាបសួរបាទចាសុំទោសលោកអញ្ជើញមកពីខាងណាដែរហើយមានឈ្មោះអ្វីទៅសុំស្គាល់ខ្ញុំនៅភ្នំពេញនឹងបាទនៅខាងទូកចាឈ្មោះអីសុំស្គាល់ផងឈ្មោះសុកសុផាសុកសុផាចាមានសំណួរអ្វីសុំអញ្ជើញខ្ញុំចង់ជួបលើទីណបត់ដែលដឹកមានចំនួនពាក់ព័ន្ធការមានចំនួនបាទចាចាសុំអញ្ជើញអញ្ចឹងបាទជំរាបសួរទៅអាយដាមយកមិនខាងចរាចរណ៍បាទថាឡានខ្ញុំឡានពិកាប់បាទពិកាប់អញ្ចឹងអញ្ចឹងដូចមិញដូចថាឡានអ្នកដែលអង្គុយអញ្ចឹងគឺអាចមានកន្លែងតោងការពារសុវត្ថិភាពបានអង្គុយបានទេបាទអញ្ចឹងនឹងឡានពិកាប់ហ្នឹងអាចអង្គុយបានអ្នកអង្គុយពេញក្នុងកាប៊ីនហើយតើអាចអីចង្ក្រោយបានចាស់ទេបាទអញ្ចឹងបញ្ហាទី2ខ្ញុំចង់សំណពលស្គាល់លោកខាងក្រសួងសាធារណការការផ្ទេរទូកម្មសិទ្ធិពីម្ចាស់កម្មសិទ្ធិចាស់មកអ្នកកាន់កាប់ថ្មីបាទតើមានរយៈពេលប្រមាណបានចេញបានបានសម្គាល់យានយន្តបាទហើយខាងសេវាកម្មផ្លាស់ប្ដូរនេះតើមានប្រាក់ខែប៉ុន្មានដែរបាទមានពីរចំនួនហ្នឹងបាទសូមអរគុណចាអរគុណជម្រាបលាលោកហើយសូមជួយរងចាំស្ដាប់ការឆ្លើយតបរបស់វាគ្មិនយើងជំរាបលាចាសូមអញ្ជើញចាសូមអរគុណលោកសុផាដែលបានសួរអំពីការដឹករថយន្ត pickup ចា pickup នឹងតាមពិតទៅគឺផ្នែកខាងមុខមានកន្លែងអង្គុយគេឲ្យអង្គុយណា5នាក់ហ្នឹងប៉ុន្តែខាងក្រោយគឺសម្រាប់ដឹកទំនិញទេបាទគេអត់គេតាមបច្ចេកទេសគឺអត់ឲ្យដឹកអ្នកដំណើរអញ្ចឹងនៅក្នុងគេហៅថាវិញ្ញាបត្រជាតិហ្នឹងគេឲ្យយើងដឹកដំណើរនៅខាងក្រោយទេណាគឺដាក់ដឹកទំនិញបានប្រមាណ800គីឡូក្រាមគេដាក់តែនៅក្នុងនោះគេដាក់ឲ្យស្រេចណាអញ្ចឹងគេអត់មានដាក់ចំនួនមនុស្សខាងក្រោយគឺខាងក្រោយគឺសម្រាប់ដឹកទំនិញបាទចឹងដឹកមនុស្សគឺខុសច្បាប់ហើយចំពោះការផ្ទេរកម្មសិទ្ធិណាការផ្ទេរកម្មសិទ្ធិគឺថាឥឡូវហ្នឹងគឺបានការឯកភាពពីសម្ដេចនាយកប្រសិទ្ធិជននាយករដ្ឋមន្ត្រីថាអាចអនុញ្ញាតឲ្យអ្នកដែលផ្ទេរកម្មសិទ្ធិហ្នឹងគឺថាចុងក្រោយគេគឺថាមកផ្ទេរកម្មសិទ្ធិបានមិនបាច់យកម្ចាស់ដើមទេប៉ុន្តែយើងទៅរៀបចំនីតិវិធីចេញនឹងពេលឆាប់ឆាប់នេះចាចាបាទឆាប់ឆាប់នេះអញ្ចឹងសូមឲ្យបងប្អូនរងចាំគឺថាទី1យើងអាចកាត់ឈ្មោះបានដោយមិនបាច់រកម្ចាស់ដើមទេណាហើយទី2គឺមិនទៀមទាឲ្យបនបងពន្ធប្រថាប់ត្រាទេបាទសម្រាប់លើកលែងប៉ុន្តែយើងនីតិវិធីដើម្បីធ្វើម៉េចឲ្យទៅស្របទៅតាមអនុសាសន៍របស់សម្ដេចហើយនឹងអាចនីតិវិធីនឹងអាចចេញឆាប់ឆាប់នេះចឹងសូមបងប្អូនរងចាំបន្តិចណាយ៉ាងយូរអាទិត្យក្រោយសប្តាហ៍ក្រោយនឹងអាចចេញចឹងយើងអនុវត្តបានឆាប់ហើយមិនអាចមិនបង់ថ្លៃលើសបងអត់ដងគឺឡានមួយសុទ្ធតែ2 300ទៅតាមប្រភេទឡាននោះចាគាត់ថាបងពន្ធប្រថាប់ត្រានឹងចាហើយបងអាថ្លៃធ្វើនេះប្រហែលជាប់40រៀលទៀតហើយ40ទៅ50ទៀតដូច្នេះវាឃើញច្រើនតាមពិតបងពុនច្រើនមែនតើអញ្ចឹងបើសិនណាការលើកលែងពុនប្រថាប់ត្រាហ្នឹងគឺថាជាបរិបទចំណេញច្រើនហើយពេលវេលាក៏ឆាប់ទៀតមិនយូរទេអញ្ចឹងតម្លៃដែលផ្ទេរកម្មសិទ្ធិតែម្ដងហ្នឹងគឺថាមានបិទនៅតារាងនៅតាមមន្ទីរសាធារណការរាជធានីខេត្តហ្នឹងគឺមានក្នុងតារាងគេគឺតម្លៃប៉ុណ្ណឹងគឺថានៅចុងតារាងហ្នឹងឯតម្លៃ
ពុនអីប្រថាប់ទេអីគឺថាបានលើកលែងប៉ុន្តែរងចាំតិចទៀតបាទរងចាំតិចបាទចាជាភាពល្អប្រសើរមួយដែលប្រជាពលរដ្ឋយើងចាគួរតែអបអរសាទរនៅការលើកលែងក៏ដូចជាអនុគ្រោះដែលអនុម័តដោយប្រមុខរាជរដ្ឋាភិបាលអំពីការផ្ទេរសិទ្ធដោយមិនចាំបាច់មានម្ចាស់ដើមនេះហើយជាពិសេសក៏ចាតេតងទៅនឹងការលើកលែងពន្ធប្រថាប់ត្រាទៅទៀតចានេះគឺជាភាពងាយស្រួលដែលយើងទាំងអស់គ្នាចាមានក្តីរីករាយចាចំពោះការអនុគ្រោះចារបស់ប្រមុខរាជរដ្ឋាភិបាលឥឡូវនេះជាបន្តយើងមានប្រិមិត្តម្នាក់ទៀតចាដែលកំពុងតែរងចាំតាមរយៈទូរស័ព្ទផងដែរដើម្បីជួបជាមួយនឹងវាគ្មិនរបស់យើងចោតនៅសំណួរផ្សេងផ្សេងអាឡូជំរាបសួរឡូជំរាបសួរចាសំតោះអញ្ជើញមកពីខាងណាដែរហើយឈ្មោះអ្វីទៅសូមស្គាល់ផងបាទមកពីខាងកសិកម្ម1ចាចាខ្ញុំអាចឈ្មោះនឹមនារាបាទនឹមនារាបាទបាទចាមានសំណួរអ្វីសូមអញ្ជើញអឺខ្ញុំមានសំណួរ2សំណួរទី1អឺចង់សួរថានៅភ្នំពេញខ្ញុំកលែកឃើញភាគច្រើននៅស្ទះចរាចរណ៍ណាចាគឺផ្លូវប្របែកជា4ប៉ុន្តែអត់ទាន់មានភ្លើងស្តុបទេចាហើយផ្លូវប្របែកជា4ហ្នឹងដូចជាផ្លូវទីទីអាងទឹករែងវងមូអូឡាំពិកហ្នឹងទៅសាដង្គោកលែកហ្នឹងមានផ្លូវជាទុះផ្លូវប្របែកដល់អញ្ចឹងមនុស្សទូចរៀនយល់អីគឺអាចឆ្លងបានទាំង8ទិសហ្មងបុកចូលគ្នាទៅស្ទះហើយអ្នកវិជាទៅជាវិជាទៅតាមសមាជិកទៅចាដូចជាអត់មានគំនូសបន្ទាត់ចំណុចអតិភិបណាមួយថាត្រូវឲ្យអ្នកនេះទៅមុនអ្នកនោះទៅមុនអត់ទេហើយចំណុចនឹងមួយចំណុចខ្លៃក្តាំងទីនោះទីចាសូមអធិស្ឋានផងដែរចំពោះលោកណារាចាទូរស័ព្ទបានដាច់សេវាទៅហើយប៉ុន្តែយ៉ាងណាក៏យើងយល់អំពីបំណងរបស់លោកនៅក្នុងការចោតសួរមកនេះតកតងទៅនឹងការកក់ស្ទះចរាចរណ៍ដោយសារតែផ្លូវបែកជា4នេះចាសូមអញ្ជើញចាអាយដាំអរគុណបាទសូមប្រែមនរគុណចំពោះលោកណារាដែលបានលើកជាសំណួរថាច្រើនតែមានការកក់ស្ទះនៅផ្លូវបែកជា4ដែលគ្មានភ្លើងសញ្ញាដែលគ្មានភ្លើងសញ្ញាចាកន្លែងនេះបើសិនជាយើងគិតអំពីការធ្វើចរាចរណ៍វិញនៅស្រុកយើងបាននៃច្បាប់ស្រុកយើងគេនិយាយថាប្រកាន់ស្ដាំសិទ្ធិអធិភាពស្ដាំដៃអញ្ចឹងពេលដែលយើងចូលទៅដល់ផ្លូវ4ទាំង4អ្នកហ្នឹងបាននៃ1 2 3 4ទាំង4ទិសហ្នឹងអញ្ចឹងអ្នកណាដែលទៅដល់ខ្លាំងជាងគេចូលទៅដល់ក្នុងរង្វង់ផ្លូវបែកជា4ខ្លាំងជាងគេហើយខាងស្ដាំដៃរបស់ខ្លួននោះអត់មានយានអញ្ចឹងអ្នកហ្នឹងអាចឆ្លងទៅបានបន្ទាប់មកទៀតអ្នកដែលខាងស្នាមដៃរបស់ខ្លួនហ្នឹងអត់មានយានទៀតអានោះអាចឆ្លងទៅវិញបានប៉ុន្តែកន្លងផុតមកមិនអញ្ចឹងទេដោយសារមជ្ឈបាយច្រើនផងហើយគាត់មិនបានគិតរឿងហ្នឹងផងដោយលោកនារាបានបញ្ជាក់ជូនមកអញ្ចឹងគឺថាប្រជាតដើមគ្នាប៉ុន្តែអានេះសំខាន់បំផុតគឺយើងម្នាក់ហ្នឹងពីព្រោះប្រទេសយើងស្នាមដៃគឺធំទៅខាងស្នាមអញ្ចឹងដូចខ្ញុំឧទាហរណ៍ខ្ញុំទីទៅត្រង់អញ្ចឹងចូលផ្លូវបែកជា4ឯងអ្នកដែលនៅស្នាមដៃរបស់ខ្ញុំគឺគាត់ឯងតែមានទេគាត់នៅឆ្ងាយទេចាបើគាត់នៅឆ្ងាយគាត់លើកសិតឲ្យយើងទៅទៅពីព្រោះគេចូលដល់អាវងបែកជា4ហ្នឹងហើយបន្ទាប់ពីហ្នឹងទៅទៀតអ្នកណាដែលអត់មាននៅឆ្ងាយពីហ្នឹងគឺអ្នកនៅខាងនេះដែលអត់មានស្រាមដៃចានៅឆ្ងាយគឺអ្នកហ្នឹងមកទៀតមកណាបន្ទាប់ពីទៀតអ្នកណាខាងម្ខាងទៀតដែលអត់មានណាញៀននៅខាងនេះគឺអាចមកទៀតបន្ទាប់មកបានអញ្ចឹងបើយើងចេះច្បាប់ទាំងអស់គ្នាយើងគ្រប់អនុវត្តច្បាប់ទាំងអស់គ្នាខ្ញុំជឿជាក់ថាទោះបីអត់ភ្លើងសុខក៏បានដោះស្រាយមួយជំហានដែរហើយបើនគរបាលទៅគ្មានអីក្រៅពីឲ្យបត់ស្ដាំទាំងអស់ទេមួយណាបត់ស្ដាំមួយណាបត់ស្ដាំដើម្បីឲ្យវិសាលភាពនៃផ្លូវខ្វាយនេះទូលាយបាន
ដំណើរការឡើងវិញចានេះអំពីការដែលអត់មានភ្លើងសុខណាហើយមួយទៀតនៅក្រាន2នៅក្រាន2បានយើងរៀបចំហើយរៀបចំដាក់ flow ដាក់អីបានកែសម្រួលបានមួយចំនួនទៅហ្នឹងបើកុំអញ្ចឹងគឺយើងជួបប្រទេសសម្បើមក្រាន2អញ្ចឹងក្តាន2ហ្នឹងជួនកាលអាកន្លែងច្រកដែលគាត់បត់គាត់ចង់ទឹកបត់ទីនោះនេះគាត់ជិះមកមួយជំនាញចាយកចំណេះចិត្តទៅខ្លួនឯងតាមចិត្តខ្លួនឯងមិនជិះទៅតាមអារបាំងរបស់គេទៅបត់ទីនោះទេគាត់ចូលតាំងពីមុខគណៈរដ្ឋមន្ត្រីគាត់ស៊ីទេចានេះជាបញ្ហាមួយដែលយើងចង់សុំសំណូមពរដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គួររៀនច្បាប់ចរាចរណ៍ហើយត្រូវចេះធ្វើចរាចរណ៍ប្រកបដោយសុវត្ថិភាពមិនមានគ្រោះថ្នាក់ចា៎នេះជាសំណងពររបស់យើងខ្ញុំចា៎សំខាន់គឺយើងទាំងអស់គ្នាចូលរួមគោរពច្បាប់ចរាចរណ៍ហើយមានការយោគយល់អធិស្ឋានគ្នានៅក្នុងការធ្វើដំណើរនៅលើដងផ្លូវចា៎នោះយើងអាចបញ្ជៀសបាននៅគ្រោះថ្នាក់ក៏ដូចជាការកកស្ទះនានាទូរទស្សនិកជនជាទីមេត្រីចា៎សម្រាប់កម្មវិធីផ្សាយផ្ទាល់យល់ដឹងអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកនៅពេលនេះបានមកដល់ទីបញ្ចប់ទៅហើយកម្មវិធីយើងសូមគោរពថ្លែងអំណរគុណចំពោះចាស់វាគ្មិនទាំងពីររូបដែលបានចំណាយពេលវេលាអញ្ជើញចូលរួមជាមួយនឹងកម្មវិធីរបស់យើងក៏ដូចជាសូមគោរពថ្លែងអំណរគុណចំពោះទូរទស្សនិកជននិងប្រិយមិត្តអ្នកស្ដាប់ដែលបានតាមដានស្ដាប់កម្មវិធីនេះតាំងពីដើមរហូតដល់ចប់គ្រប់ជូនពរលោកអ្នកជួបប្រទះតែនឹងព្រះពុទ្ធពរទាំង4ប្រការហើយនឹងវិលមកជួបគ្នានៅសប្ដាហ៍ក្រោយថ្ងៃប្រហោះដដែលនៅក្នុងប្រធានបទផ្សេងទៀតដូច្នេះចាយើងខ្ញុំទាំងអស់គ្នាក្នុងពេលនេះសូមអរគុណសូមគោរពលា